មានសេដ្ឋកិច្ចជាដំបូងគឺពាក់ព័ន្ធទៅនឹងតម្រូវការបច្ចេកវិទ្យាសម្រាប់ឧស្សាហកម្មកាត់ដេរគឺកំពុងមានការកើនឡើងនៅក្នុងនោះគឺបន្ទាប់ពីការតាំងនៅការរៀបចំពិព័រណ៍ឧស្សាហកម្មគ្រឿងយន្តគេសង្កេតឃើញថាតម្រូវការនៃការប្រើប្រាស់គ្រឿងម៉ាស៊ីននិងបច្ចេកវិទ្យាផ្សេងៗនៅតាមបណ្ដារោងចក្រមួយចំនួនគឺហាក់មានការកើនឡើងក៏ដូចជាតម្រូវការច្រើនជាងមុនដោយសារមូលហេតុអ្វីគឺដោយសារតែរោងចក្រនីមួយៗគឺត្រូវការពង្រឹងក៏ដូចជាអភិវឌ្ឍទៅលើគុណភាពក៏ដូចជាផលិតផលរបស់ខ្លួនដើម្បីឲ្យមានស្ថិរភាពផងដែរលោកលីតេកហេងអ្នកគ្រប់គ្រងប្រតិបត្តិការនៅសមាគមរោងចក្រកាត់ដេរកម្ពុជាដែលហៅកាត់ថាជីម៉ាបានបញ្ជាក់ថាវិស័យកាត់ដេរនៅកម្ពុជាបានប្រែក្លាយផលិតកម្មដែលមានតម្លៃបន្ថែមខ្ពស់ដែលតម្រូវឲ្យរោងចក្រកាត់ដេរបំពាក់បច្ចេកវិទ្យាថ្មីៗដើម្បីឲ្យផលិតកម្មរបស់ខ្លួនមានស្តង់ដារខ្ពស់ដែលជំរុញឲ្យអ្នកដែលកំងបញ្ជាទិញមានទំនុកចិត្តចំពោះផលិតផល Value add អាហ្នឹងចង់និយាយថាពីមុនឧទាហរណ៍ថាយើងលើកមុនយើងធ្វើដល់របស់រៀងគឺថាហោកហោកដែរតែពេលឥឡូវយើងគិតថាកម្លាំងពលកម្មក៏ឡើងថ្លៃសង្វាក់ផលិតកម្មគ្រប់ផ្នែកសិតទៅឡើងថ្លៃអញ្ចឹងហើយយើងត្រូវការផលិតហ្នឹងក៏របស់ហ្នឹងក៏ត្រូវមានតម្លៃដែរបើអត់តម្លៃទេវាអត់អាចតទៅទៅមុខទៀតណាថា value add ហ្នឹងដំណាក់តម្រូវការចាំបាច់ហើយបានយើងត្រូវការ invest ទៅលើម៉ាស៊ីនហ្នឹងដូចតែហ្នឹងអា technology ថ្មីហ្នឹងវាជួយប្រទេសយើងដែរជួយរឿងសន្សំភ្លើងរឿងបង្កើនគុណភាពអីចឹងណាអាយដាមសាត់សម័យរដ្ឋលេខាធិការក្រសួងឧស្សាហកម្មនិងសិប្បកម្មបានបញ្ជាក់នៅក្នុងកម្មវិធីនោះថាតាមរយៈការតាំងពិព័រណ៍នេះបានផ្ដល់វេទិកាដ៏មានប្រសិទ្ធភាពសម្រាប់ក្រុមហ៊ុនទាំងអស់ទទួលបានព័ត៌មានចំណេះដឹងទាក់ទងនឹងបច្ចេកវិទ្យាឧស្សាហកម្មថ្មីថ្មីនិងជាបរិយាកាសមួយសម្រាប់ជួយដល់ការអភិវឌ្ឍវិស័យឧស្សាហកម្មនៅកម្ពុជាការតាំងពិព័រណ៍នេះបានប្រព្រឹត្តទៅរយៈពេល4ថ្ងៃដែលមានអ្នកចូលរួមតាំងពីពលប្រមាណ175មកពី17ប្រទេសនិងមានស្តង់ពិព័រណ៍ប្រមាណ200ស្តង់ដែលដាក់បង្ហាញសម្ភារៈផលិតការគ្រឿងយន្តផ្សេងៗនិងបច្ចេកវិទ្យាឧស្សាហកម្មផងដែរសម្រាប់វិស័យសំខាន់ៗដូចជាវិស័យកសិកម្មម្ហូបអាហារការវេចខ្ចប់ការបោះពុម្ពនិងវិស័យវាជនភ័ណ្ឌជាដើមដើម្បីបង្ហាញនិងស្វែងរកកិច្ចសហប្រតិបត្តិការគ្នារវាងអ្នកផ្គត់ផ្គង់និងអ្នកផលិតការ